ជាការប៉ុណ្ណាការកេងទាំងសក់សើមគឺសឹងតែកើតមានឡើងចំពោះមនុស្សគ្រប់គ្រប់គ្នាជាពិសេសចំពោះអ្នកដែលមានភាពនឿយហត់អស់កម្លាំងពីការងារនិងមិនមានពេលគ្រប់គ្រាន់ក្នុងការមើលថែសក់រីឯមនុស្សខ្លះទៀតមានអារម្មណ៍ថាធុញទ្រាន់មិនចូលចិត្តឬខ្ជិលនៅក្នុងការសម្ងួតសក់ឲ្យស្ងួតដោយកង្ហារនិងម៉ាស៊ីនផ្លុំសក់ជាដើមម្យ៉ាងវិញទៀតអ្នកគិតថាវាចំណាយពេលវេលាច្រើនធ្វើឲ្យសក់ខូចដោយសារកម្ដៅផ្លុំដូចនេ
ខាងក្រោមគឺជារោគសញ្ញាដែលងាយឆ្លងពីបាក់តេរីចម្លងជំងឺដល់អ្នកនេះឯងខាងក្រោមគឺជារោគសញ្ញាដែលងាយឆ្លងពីបាក់តេរីសក់សើមមួយអ្នកងាយនឹងផ្ដាសាយប៉ុន្តែកាលណាអ្នកគេងទាំងសក់សើមបែបនេះវាធ្វើឲ្យមានការកកើតនៅវីរុសនិងបាក់តេរីនៅពីពេញខ្នើយរបស់អ្នកហើយចូលតាមរយៈភ្នែកច្រមុះនិងមាត់របស់អ្នកដូចនេះវាធ្វើឲ្យអ្នកងាយរងនៅជំងឺផ្ដាសាយ 2. ការកកើតបាក់តេរីកាលណាអ្នកគេងទាំងសក់សើមល្អិតវាធ្វើឲ្យសុខភាពក្បាលរបស់អ្នកងាយនឹងកកើតអង្គែនិងចៃថែមទៀតផងបីសុខភាពសក់និងស្បែករបស់អ្នកការទុកទាំងសក់សើមហើយគេងមិនត្រឹមតែធ្វើឲ្យប៉ះពាល់ដល់សុខភាពខាងក្នុងតែប៉ុណ្ណោះទេតែវាក៏ធ្វើឲ្យប៉ះពាល់ដល់សុខភាពសក់របស់អ្នកថែមទៀតផងវាអាចធ្វើឲ្យសក់របស់អ្នកឆាប់ខូចឡើងរឹងកំប្រឹងគ្មានទម្ងន់តែម្ដងចំពោះសុខភាពស្បែកវិញវាធ្វើឲ្យមុខរបស់អ
ាយាមធ្វើការអត់ធ្មត់ដោយមកសាកល្បងនៅវិធីល្អល្អដែលមានដូចខាងក្រោមនេះវិញ1កក់សក់នៅពេលព្រឹកបើអ្នកពិតជាមានភាពនឿយណាយពីការងារពេញមួយថ្ងៃមែនអ្នកគួរតែគុំជំនះនៅតែចង់កក់សក់ឲ្យទាល់តែបានហើយគេងទាំងសក់សើមទៀតអីអ្នកគួរតែសម្រាកសិនហើយចាំស្អែកកក់វាក៏មិនទាន់ហួសពេលដែរការងូតទឹកកក់សក់នៅពេលព្រឹកអាចជួយធ្វើឲ្យអ្នកមានអារម្មណ៍ស្រស់ស្រាយក្នុងការចាប់ផ្ដើមថ្ងៃថ្មីមិនត្រឹមតែប៉ុណ្ណោះវាធ្វើឲ្យខ្លួនប្រាណរបស់អ្នកបញ្ចេញនៅជាតិតុកស៊ីនថែមទៀតផង2ព្យាយាមផ្លាស់ប្ដូរបរិយាកាសដើម្បីជំរុញទឹកចិត្តអ្នកឲ្យសម្ងួតសក់ជារៀងរាល់ពេលបានអ្នកគួរតែដាក់ម៉ាស៊ីនផ្លុំសក់នៅត្រង់ណាមួយដែលគ្រាន់តែអ្នកចេញពីបន្ទប់ទឹកភ្លាមឃើញវាផ្លែតធ្វើដូចនេះវាអាចធ្វើឲ្យអ្នកមានទឹកចិត្តក្នុងការផ្លុំសក់ឲ្យស្ងួតភ្លាមៗជាមិនខាន3ទ្រាប់កន្សែងពីលើខ្នើយរបស់អ្នកវិធីចុងក្រោយនេះគឺជាវិធីសម្រាប់អ្នកដែលខ្ជិលផ្លុំសក់ម្ដងម្កាលដើម្បីកុំឲ្យជាតិសំណើមនៃសក់ជ្រាបចូលក្នុងខ្នើយរបស់អ្នកចូកហើយកើតទៅជាបាក់តេរីច្រើនលៀនអ្នកគួរយកកន្សែងស្ងួតមួយមកទ្រាប់ពីលើខ្នើយសិនចាំគេងព្រោះថាកន្សែងអាចជួយស្រូបយកជាតិសំណើមទាំងនោះបានច្រើនអ្នកអាចអនុវត្តវិធីខាងលើនេះយូរៗម្ដងបាននៅពេលដែលអ្នកហត់ខ្លាំងតែគំរៀងរាល់ពេលពេកព្រោះថាការផ្លុំសក់ឲ្យស្ងួតហើយគេងនៅតែល្អជាងការគេងទាំងសក់សើម